ស្ដីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចបងប្អូនសិស្សនិស្សិតដែលតែងតែគាំទ្រតាក់ទងទៅនឹងប្រធានបទរបស់ ESP Education របស់នាងខ្ញុំតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education នឹងធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងការគ្រប់គ្រងទីផ្សារដែលផ្សារលេខហៅ Marketing Management ហើយប្រធានបទរបស់យើងនៅថ្ងៃនេះគឺផ្ដោតទៅលើវត្តជីវិតផលិតផលដើម្បីឆ្លើយតបទៅនឹងសំណួរបងប្អូនដែលបាន comment មកហើយអញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយខ្លឹមសារជាដំបូងនាងខ្ញុំសំណួរបងប្អូនដែលប្រិយមិត្តជួយចុច Subscribe ឬជាបណ្ដឹង Channel ESP Education និង Channel មួយទៀតរបស់នាងខ្ញុំគឺ ESP Education Training ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងជំនាញម្នាក់នេះកុំព្យូទ័រភាសាអង់គ្លេសហើយនិងគណិតវិទ្យាហើយមួយទៀតសូមជួយ like វីដេអូនេះផងដែរអូខេអញ្ចឹងយើងចូលទៅកម្មវិធីរបស់យើងនៅថ្ងៃនេះគឺតាក់ទងទៅនឹងការគ្រប់គ្រងទីផ្សារដែលផ្ដោតទៅលើប្រធានបទវត្តជីវិតផលិតផលឬផ្សារលេខហៅថា Product Life Cycle ហៅកាត់ PLC អូខេអញ្ចឹងតើអ្វីជាវត្តជីវិតផលិតផលអញ្ចឹងយើងដឹងហើយពាក្យថាវត្តគឺមានន័យថាកើតចាស់ឈឺស្លាប់ដោយវាវត្តទៅសង្សារជាដើមណាអញ្ចឹងវត្តជីវិតរបស់ផលិតផលគឺនិយាយអំពីដំណើរនៃការកកើតផលិតផលរហូតដល់វាបាត់បង់នៅលើបាត់បង់តម្រូវការនៅលើទីផ្សារផងដែរណាអញ្ចឹងវត្តផលិតផលគឺមានបែងចែកអាស្រ័យទៅតាមប្រភេទផលិតផលវាមានភាពខុសគ្នារវាងផលិតផលនីមួយៗមិនអាចប្រើវត្តជីវិតផលិតផលដូចគ្នាទេប៉ុន្តែនៅក្នុងវត្តជីវិតផលិតផលត្រូវបានបែងចែកជា4ដំណាក់កាលសំខាន់ណាហើយសួរមួយទៀតថាហេតុអីបានយើងត្រូវស្គាល់អំពីវត្តផលិតផលការដែលយើងស្គាល់អំពីវត្តផលិតផលនៅពេលដែលបងប្អូនចាប់គម្រោងចង់ធ្វើអាជីវកម្មបងប្អូនត្រូវដឹងថាតើផលិតផលដែលយើងយកលក់នៅលើទីផ្សារណាតើវាកំពុងស្ថិតនៅទីណាអញ្ចឹង PLC គឺ Product Life Cycle ឬក៏វត្តជីវិតផលិតផលអាចប្រមូលព័ត៌មានចាំបាច់សម្រាប់អ្នកទាំងអស់គ្នាក្នុងការសម្រេចចិត្តដើម្បីកំណត់ថាតើផលិតផលរបស់យើងនៅទីផ្សារគឺដើរដល់ចំណុចណាមានទីផ្សារឬអត់ឬក៏គេទៅចាប់ដើមស្គាល់ឬក៏មិនទាន់មានអ្នកស្គាល់អញ្ចឹងនៅពេលដែលយើងដឹងពីទីតាំងគេហៅ market position រួចយើងនឹងធ្វើយុទ្ធសាស្ត្រទីផ្សារចម្រុះបានត្រឹមត្រូវតាក់ទងទៅនឹងផលិតផលដែលត្រូវលក់តម្លៃដែលត្រូវលក់ការយុទ្ធសាស្ត្រផ្សព្វផ្សាយក៏ដូចជាទីតាំងឬក៏វិធីសាស្ត្រក្នុងការចែកចាយផលិតផលរបស់យើងណាហើយវីដេអូក្រោយខ្ញុំនឹងធ្វើការណែនាំបង្ហាញតាក់ទងផលិតផលចម្រុះទីផ្សារផងដែរអញ្ចឹងអ្នកនរគ្នាអាចចុច Subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូបន្តៗអូខេអញ្ចឹងត្រឡប់មកវិញតាក់ទងទៅនឹងវត្តជីវិតផលិតផលមាន4ដំណាក់កាលសំខាន់តើដំណាក់កាលអ្វីខ្លះហើយមានលក្ខណៈអ្វីខ្លះដែលយើងអាចសម្គាល់បានណាអញ្ចឹងវត្តជីវិតផលិតផលត្រូវបានបែងចែកជា4ដំណាក់កាលទី1គេហៅថា Introduction ហើយដំណាក់កាលទី2គេហៅថា Growth ទី3 Maturity ទី4 Decline អញ្ចឹងនៅក្នុងរូបភាពនេះគឺបង្ហាញពីវត្តជីវិតផលិតផលអញ្ចឹងនេះគឺជាកម្រិតនៃការលក់ហើយនេះគឺជារយៈពេលរបស់វាដែលកើតឡើងណាអញ្ចឹងវាមានពេលវេលាវែងឆ្ងាយតទៅទៀតណាប៉ុន្តែខ្ញុំសូមបង្ហាញទៅត្រឹមហ្នឹងមកអូខេអញ្ចឹងមានន័យថាផលិតផលមួយចាប់ដើមមានការលក់គឺចាប់ដើមពីចំណុច0ឡើងទៅណាដល់អាស្រ័យលើពេលវេលាជាងគឺត្រូវការពេលវេលាដើម្បីឲ្យគេស្គាល់ផលិតផលហ្នឹងហើយយូរទៅផលិតផលហ្នឹងនឹងបាត់តម្រូវការនៅលើទីផ្សារតតែម្ដងអញ្ចឹងអ្នកនរគ្នាត្រូវស្វែងយល់ថាតើផលិតផលរបស់យើងស្ថិតនៅក្នុងចំណុចណាអញ្ចឹងអ្នកនរគ្នាត្រូវសង្កេតថានៅក្នុងចំណុចដំណាក់កាលទី1ដែលគេហៅថា Introduction ចំណុចសម្គាល់តាក់ទងទៅនឹងផលិតផលដែលជាផលិតផលចាប់ផ្ដើមដំបូងគឺមានន័យថាកម្រិតនៃការលក់របស់វាគឺមានកម្រិតទាបអត់ទាន់មានការទិញច្រើនទេគឺគេចាប់ដើមទិញតិចតួចមួយទៀតតាក់ទងទៅនឹងការកាត់បន្ថយចំណាយថ្លៃដើមក៏ពុំសូវមានដែរពីព្រោះអីនៅក្នុងដំណាក់កាល Introduction ហ្នឹងគឺជាដំណាក់កាលដែលយើងធ្វើការវិនិយោគច្រើនទៅលើគេហៅថាការបង្កើតក្រុមហ៊ុនក៏ដូចជាការបង្កើតក៏ដូចជាសាកល្បងតេស្តផលិតផលផ្សេងៗណាហើយចំណុចទី1ទៀតគឺ Customer Test ចំណុចហ្នឹងគឺសំខាន់ណាស់តាក់ទងសេចក្តីដំណាក់កាលចាប់ផ្ដើមពីព្រោះផលិតផលរបស់យើងថ្មីអត់ទាន់មានគេស្គាល់អញ្ចឹងយើងត្រូវតែព្យាយាមឲ្យអតិថិជនសាកល្បងអាចធ្វើជាយុទ្ធសាស្ត្រ promotion ដើម្បីបង្កើតគេហៅថា promotion សតតូចៗហាងតូចៗមួយសុំមូលដ្ឋានតាមសាកលវិទ្យាល័យឬក៏តាមកម្មវិធី concert នានាដើម្បីសុំទៅដាក់តង់មួយហើយយើងគេហៅថាផ្សព្វផ្សាយផលិតផលរបស់យើងដោយមានការឲ្យគាត់ភ្លក់រសជាតិហើយមានការទិញផលិតផលនិងមានការ promotion បន្ថែមជូននៅផលិតផលប៉ុន្តែយើងលក់នៅក្នុងថ្លៃរបស់វាតែម្ដងទៀតថាភេសជ្ជៈយើងលក់តម្លៃមួយកេសវាតូចនេះទៀតថា$5ឬក៏$10ណាអញ្ចឹងយើងលក់តាមធម្មតាប៉ុន្តែនៅពេលដែលទិញក្នុងឱកាសដែលយើងកំពុងតែធ្វើ customer test ហ្នឹងយើងអាចបន្ថែមជាផលិតផលផ្សេងៗទៀតឲ្យគាត់ដើម្បីឲ្យគាត់សាកល្បងគ្រប់រសជាតិទាក់ទងទៅនឹងផលិតផលថ្មីរបស់យើងដើម្បីឲ្យគាត់ស្គាល់នៅពេលដែលគាត់ស្គាល់លើក្រោយគាត់ចាប់ផ្ដើមចាប់អារម្មណ៍គាត់នឹងទិញណាអញ្ចឹងដំណាក់កាលហ្នឹងគឺយើងត្រូវធ្វើការចំណាយខ្លាំងទៅលើ customer test ហើយមួយទៀតតាក់ទងការ research និងការអភិវឌ្ឍគឺស្រាវជ្រាវនិងអភិវឌ្ឍផលិតផលមានន័យថាផលិតផលរបស់យើងចាប់ផ្ដើមថ្មីនៅលើទីផ្សារការវិខ្ចប់តាក់ទងទៅនឹងគុណភាពរសជាតិផលិតផលគឺតែងតែមានកង្វះខាតហើយយើងត្រូវទទួលការ
មានន័យថាយើងពេលដែលយើងសាករបស់តែអតិជនតែហើយយើងសួរគាត់បងមិនដែរភេសជ្ជៈខ្ញុំរសជាតិមិនដែរចឹងទៅអញ្ចឹងគាត់នឹងឆ្លើយតបយើងអញ្ចឹងយើងត្រូវប្រមូលព័ត៌មានទាំងអស់ហ្នឹងដើម្បីយកមកប្រជុំនៅក្នុងការធ្វើយុទ្ធសាស្ត្រផលិតឬក៏យុទ្ធសាស្ត្រទីផ្សារដើម្បីបដូរជាការវេចខ្ចប់ណាឬក៏បដូររសជាតិអីផ្សេងៗដើម្បីឲ្យស្របទៅនឹងតម្រូវការទីផ្សារដើម្បីផលិតផលយើងលក់ទៅមានគេទិញច្រើនអញ្ចឹងនៅក្នុងពេលហ្នឹងគឺយើងចំណាយទៅលើការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍច្រើនមែនទែនអញ្ចឹងនៅក្នុងករណីហ្នឹងយើងអាចកាត់បន្ថយចំណាយថ្លៃដើមទេមួយវិញទៀតតាក់ទងទៅនឹងដំណើរការផលិតរបស់យើងក៏បុគ្គលិកពុំទាន់មានជំនាញហើយមួយទៀតfix cost របស់យើងក៏មិនទាន់អាចកាត់បន្ថយបានដែរដោយសារតែយើងនៅអាចមានបញ្ហាកំហុសឆ្គងក្នុងការផលិតឬក៏ផលិតទៅវាមានន័យថាមិនទាន់ស្របតាមតម្រូវការអញ្ចឹងវាអាចឲ្យការលក់មានកម្រិតយឺតអញ្ចឹងធ្វើឲ្យ fix cost របស់យើងមិនអាចកាត់បន្ថយបានតាក់ទងទៅនឹង economic scale ណាអញ្ចឹងអ្នកនរគ្នា subscribe វីដេអូក្រោយខ្ញុំនឹងណែនាំតាក់ទងទៅនឹងអ្វីទៅជា economic scale ទៀតណាអូខេដំណាក់កាលទី2ដំណាក់កាលទី2គេហៅថាដំណាក់កាល grow គឺដំណាក់កាលដែលរីកចម្រើនអញ្ចឹងចំណុចសម្គាល់នៃដំណាក់កាលរីកចម្រើនយើងសង្កេតឃើញថា cell របស់វាមានកម្រិតកើនឡើងខ្លាំងបើធៀបទៅនឹងពេលអញ្ចឹងនៅក្នុងចំណុចហ្នឹងគឺចាប់ផ្ដើមអតិថិជនស្គាល់ផលិតផលរបស់យើងអញ្ចឹងវាមានចំណុចសំខាន់មួយចំនួនដែលយើងត្រូវដឹងមានន័យថាកម្រិតនៃការកើនឡើងនៃការលក់របស់យើងគឺចំណូលលក់ទៅលើផលិតផលរបស់យើងមានការកើនឡើងខ្លាំងមែនទែនដោយសារតែឆ្លងកាត់ពីដំណាក់កាលទី1ដែលអតិថិជនចាប់ផ្ដើមស្គាល់ហើយអញ្ចឹងគាត់ចាប់ផ្ដើមទិញដោយសារតែយើងអភិវឌ្ឍផលិតផលត្រូវមួយតម្រូវការទីផ្សារហើយគាត់ស្គាល់ពីផលិតផលរបស់យើងអញ្ចឹងគាត់ចាប់ផ្ដើមទិញអញ្ចឹងធ្វើឲ្យការលក់របស់យើងចាប់ផ្ដើមកើនឡើងមួយវិញទៀតតកតងទៅនឹងកម្រិតនៃការបណ្ដាក់ទុននៅពេលហ្នឹងក៏ជាឱកាសមួយសម្រាប់ដាក់ទុនវិនិយោគបន្ថែមឲ្យបានកាន់តែច្រើនពីព្រោះអីនៅពេលហ្នឹងគឺយើងត្រូវការទុនវិនិយោគដើម្បីបង្កើនផលិតកម្មរបស់យើងឲ្យមានសកម្មភាពជាគេហៅថារស់រវើកដើម្បីឆ្លើយតបទៅនឹងតម្រូវការហើយក៏ជាឱកាសប្រមូលទុនហើយម្ចាស់ភាគហ៊ុនបើជាក្រុមហ៊ុនវិញម្ចាស់ភាគហ៊ុនគឺកំពុងតែពេញចិត្តខ្លាំងដោយសារចាប់ផ្ដើមចំណេញហើយក្រុមហ៊ុនចាប់ផ្ដើមចំណេញបើនិយាយពីសាជីវកម្មក្រុមហ៊ុនភាគហ៊ុនវិញចាប់ដើមឡើងថ្លៃហើយណាអញ្ចឹងពេលហ្នឹងគឺយើងអាចប្រមូលទុនបានតាមរយៈបោះភាគហ៊ុនឬក៏ឲ្យគាត់ចូលហ៊ុនផ្សេងៗណាអូខេអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចសំខាន់តែក្រុមហ៊ុនចំណេញភាគហ៊ុនក៏ឡើងហើយអ្នកចង់វិនិយោគដាក់ទុនក៏ចង់ដាក់ច្រើនដែរណាអូខេហើយមួយទៀតតកតង cost reduction គឺការកាត់បន្ថយថ្លៃដើមគឺចាប់ដើមមានហើយគឺដូចខ្ញុំបង្ហាញអញ្ចឹងកាលពីមុនឧទាហរណ៍យើងជួលអគារឧទាហរណ៍ថាយើងលក់បានឧទាហរណ៍ក្នុងខែហ្នឹងឬក៏ឆ្នាំហ្នឹងលក់10000ឯកតាណាហើយថ្លៃអគាររបស់យើងទៅក្នុងមួយឆ្នាំនេះយើងចំណាយអស់$10000ដែរចឹងទៅអញ្ចឹងនៅពេលដែលលក់10000ឯកតាហើយ cover ទៅលើ fixed cost ចឹង$10000ហើយនឹង10000ឯកតាចឹងមួយឯកតា$1 cover ទៅលើ fixed cost ប៉ុន្តែបើក្នុងករណីរោងចក្រយើងដដែលចំណាយក្នុងមួយឆ្នាំ$10000ប៉ុន្តែលើកនេះយើងផលិតបានរហូតដល់$15000អញ្ចឹងវាធ្វើឲ្យ fixed cost នេះទាបអញ្ចឹងមានន័យថាកាលពីមុន10000ស្មើ10000ប៉ុន្តែឥឡូវ$10000អាចផលិតបានរហូតដល់15000ឯកតាអញ្ចឹងវាធ្វើឲ្យ fixed cost ដែលយើងចំណាយទៅលើរោងចក្រ$10000នោះមានប្រសិទ្ធភាពមានន័យថា fixed cost ថយចុះណាបើធៀបទៅនឹងកម្រិតនៃបរិមាណលក់ណាអូខេអញ្ចឹងនេះហើយគឺជាចំណុចដែលធ្វើឲ្យថ្លៃដើមរបស់វាមានការកាត់ថយចុះតកតង variable cost យើងពិបាកក្នុងការកាត់បន្ថយព្រោះវាអាស្រ័យទៅលើផលិតផលនិងកម្រិតនៃការលក់ផលិតផលផ្ទាល់មួយវិញទៀតនៅពេលដែលផលិតផលយើងចាប់ផ្ដើមលក់មានលក់ចំណេញសកម្មភាពយើងចាប់ផ្ដើមគេស្គាល់អតិថិជនចាប់ផ្ដើមមានតម្រូវការច្រើនអញ្ចឹងឱកាសហ្នឹងក៏ចាប់ផ្ដើមលេចឡើងនៅវត្តមានគូប្រកួតប្រជែងយើងផងដែរអញ្ចឹងនៅពេលដែលអ្នកនរគ្នាចាប់ផ្ដើមចូលដល់ដំណាក់កាលទី2អ្នកនរគ្នាត្រូវដឹងថាទីតាំង market position របស់យើងគឺចូលដល់ដំណាក់កាលហ្នឹងហើយដែលយើងត្រូវធ្វើយុទ្ធសាស្ត្រ promotion ក៏ដូចជាយុទ្ធសាស្ត្រ price product យ៉ាងដូចបន្តិចដើម្បីត្រៀមរៀបចំខ្លួនព្រោះអីយើងនឹងមានគូប្រកួតប្រជែងតិចឬច្រើនចាប់ផ្ដើមមានហើយណាចាប់ផ្ដើមមានហើយអញ្ចឹងយើងត្រូវប្រុងប្រៀបអូខេឥឡូវយើងចូលដល់ជំហានទី3ទាំងអស់គ្នាណាតកតងទៅនឹង maturity ឬក៏ maturity stage ណាជំហានដំណាក់កាលទី3គឺបក្ខភាពណាដំណាក់កាលបក្ខភាពគឺកន្លែងនេះគឺមានន័យថាបើយើងមើលក្រាហ្វកម្រិតនៃការលក់របស់គាត់ចាប់ផ្ដើមកើនប៉ុន្តែមានបើធៀបទៅនឹងរយៈពេលគឺកំណើននៃការកើនឡើងរបស់វាគឺទាបណាវារៀងយឺតវាអត់កើនខ្លាំងដូចការ grow ទេបើដោយសារអីមូលហេតុអ្វីខ្លះអញ្ចឹងនៅក្នុង maturity stage ហ្នឹងគឺជាដំណាក់កាលបក្ខភាពហ្នឹងគឺទីផ្សារចាប់ផ្ដើមនៅត្រឹងរៀងមានន័យថាវាវត្តភាពត្រឹងមានន័យអត់សូវមានកំណើននៃការលក់ខ្លាំងទេហើយតកតងទៅនឹងការកើនឡើងនៃការលក់ចាប់ផ្ដើមមានកម្រិតទាបណាកំណើននៃការលក់ចាប់ផ្ដើមមានកំណើនទាបហើយមួយទៀតគូប្រកួតប្រជែងរបស់ក្រុមហ៊ុនរបស់យើងហ្នឹងគឺចាប់ផ្ដើម
មានន័យថាគាត់មានភាពប្រកួតប្រជែងខ្លាំងគឺតាំងមានការប្រកួតប្រជែងតាំងរឹងដោយសារពួកគាត់ចាប់ដើមបើកក្រុមហ៊ុនហើយអញ្ចឹងគាត់ចាប់ដើមមានយុទ្ធសាស្ត្រប្រកួតប្រជែងដើម្បីដណ្ដើមគេហៅថា market share គឺចំណាយទីផ្សាររបស់យើងអញ្ចឹងពេលហ្នឹងគឺការប្រកួតប្រជែងគឺឡើងដល់ចំណុចកំពូលហើយអញ្ចឹងដែលធ្វើឲ្យគេហៅថាវាឡើងដល់ចំណុចមួយដែលកម្រិតនៃការលក់មិនអាចបង្កើនបន្តទៀតទេព្រោះមានគូប្រកួតប្រជែងកំពុងតែទន្ទ្រានយកចំណាយទីផ្សាររបស់យើងចាប់យកអតិថិជនរបស់យើងហើយតកតងទៅនឹងការកាត់បន្ថយថ្លៃដើមហើយនឹងកម្រិត profit ណា profit margin ហ្នឹងគឺមានន័យថាយើងនៅក្នុងស្ថានភាពនេះយើងអាចសម្រេចបាននៅ economy of scale គឺតកតងទៅនឹងការទទួលបានផលចំណេញពីការកាត់បន្ថយថ្លៃដើម fixed cost ហ្នឹងប៉ុន្តែគណៈពេលហ្នឹងដោយសារតែមានការទន្ទ្រានពីឬក៏ការប្រកួតប្រជែងខ្លាំងដែរពីសំណាក់គូប្រកួតប្រជែងរបស់យើងអញ្ចឹងយើងត្រូវតែមានកម្រិត profit margin យើងត្រូវតែកាត់បន្ថយខ្លះព្រោះអីបើសិនបើមិនអញ្ចឹងទេយើងអាចប្រើយុទ្ធសាស្ត្រដើម្បីរក្សាគេហៅថាលំនឹងទីផ្សាររបស់យើងបានទេមានទេយើងត្រូវតែប្រើយុទ្ធសាស្ត្រpromotion បែបណាខ្លះឬក៏យុទ្ធសាស្ត្រថ្លៃឬក៏ផលិតផលយ៉ាងណាខ្លះដើម្បីតាក់ទាញអតិថិជនយើងដើម្បីកុំឲ្យវាវិវត្តទៅដំណាក់កាលទី4មានធ្វើយ៉ាងណាដើម្បីរក្សាលំនឹងចំណូលលក់របស់យើងយ៉ាងហោចនៅត្រឹងណាឬក៏មានការប្រែប្រួលតិចតួចណាមិនឲ្យមានការធ្លាក់ចុះទេអញ្ចឹងចំណុចនេះគឺជាចំណុចដែលប្រកួតប្រជែងខ្លាំងគេហៅភាសាខ្មែរហៅបកភាពណាអូខេបន្តមកទៀតចូលដល់ដំណាក់កាលទី4ដំណាក់កាលទី4គឺជាដំណាក់កាលថយចុះមានន័យថាផលិតផលរបស់យើងលែងសូវមានតម្រូវការបើយើងមើលទៅលើក្រាហ្វគឺកម្រិតនៃការលក់របស់វាចាប់ផ្ដើមធ្លាក់ចុះបើធៀបទៅនឹងពេលណាវត្តមានមូលហេតុដែលធ្វើឲ្យមានការធ្លាក់ចុះនោះដោយសារតែវត្តមាននៃផលិតផលផ្សេងៗបានកើតឡើងគឺមានន័យថាអតិថិជនលែងមានចំណាប់អារម្មណ៍ទៅលើការប្រើប្រាស់ផលិតផលរបស់យើងនៅពេលហ្នឹងគឺគាត់ចង់ប្រើផលិតផលផ្សេងក្រៅពីផលិតផលយើងឬក៏ផលិតផលជំនួសផ្សេងទៀតណាហើយមួយវិញទៀតគឺកម្រិតនៃការលក់របស់យើងចាប់ផ្ដើមធ្លាក់ចុះជាងយើងអាចមើលសញ្ញានៃកម្រិតចំណូលរបស់យើងចាប់ផ្ដើមមានការធ្លាក់ចុះជាបន្តបន្ទាប់ហ្នឹងហើយគឺចូលដល់ដំណាក់កាលទី4នៃអ្នកនរគ្នាត្រូវតែប្រើយុទ្ធសាស្ត្រដើម្បីកែតម្រូវវិវត្តទៅរកដំណាក់កាលទី3វិញណាអូខេហើយតាក់ទងទៅនឹងយុទ្ធសាស្ត្រតែយើងធ្វើយ៉ាងដូចម្តេចខ្លះគឺនៅវីដេអូបន្តទៀតណាហើយចំណុចបន្ទាប់នៅក្នុងដំណាក់កាលធ្លាក់ចុះហ្នឹងដែរគឺ intense rivalry គឺជាការមានន័យថាការប្រកួតប្រជែងដណ្ដើមគ្នាយ៉ាងតឹងរ៉ឹងណាកន្លែងហ្នឹងគឺប្រកួតប្រជែងគ្នាខ្លាំងមែនទែនពីព្រោះអីតម្រូវការផលិតផលលែងសូវមានអតិថិជនមានចំណាប់អារម្មណ៍ផលិតផលផ្សេងហើយគូប្រកួតប្រជែងយើងក៏កំពុងតែដណ្ដើមទីគេហៅចំណាយទីផ្សាររបស់យើងទៀតអញ្ចឹងខណៈពេលដែលចំណូលទាំងអស់គ្នាមានទាំងដៃគូប្រកួតប្រជែងក៏ដូចក្រុមហ៊ុនយើងមានការធ្លាក់ចុះដូចគ្នាអញ្ចឹងយើងត្រូវប្រើយុទ្ធសាស្ត្រយ៉ាងណាដើម្បីគេហៅថាបង្កើនចំណូលលក់វិញពេលហ្នឹងគឺយើងមានការប្រឈមខ្លាំងដោយសារតែកម្រិតនៃចំណូលរបស់យើងធ្លាក់ចុះ profit របស់យើងក៏ធ្លាក់ចុះប្រាក់ចំណេញយើងធ្លាក់ចុះដែរអញ្ចឹងនៅក្នុងដំណាក់កាលទី4នេះគឺយើងត្រូវការប្រើយុទ្ធសាស្ត្រតឹងរ៉ឹងខ្លាំងមែនទែនហើយនឹងរដ្ឋបិទដើម្បីឬក៏យុទ្ធសាស្ត្រដែលហ្មត់ចត់បំផុតដើម្បីរក្សាសុវត្ថិភាពឲ្យផលិតផលរបស់យើងមានតម្រូវការនៅលើទីផ្សារបន្តទៀតអញ្ចឹងនៅក្នុងវីដេអូបន្តនឹងខ្ញុំនឹងបង្ហាញណាសូមអ្នកនរគ្នាជួយ subscribe ឬជួយបណ្ដឹង channel ESP Education និង channel ESP Education Training ដើម្បីទទួលបានវីដេអូល្អៗទាក់ទងទៅនឹងជំនាញអ្នកនៃ Computer ភាសាអង់គ្លេសនិងគណិតជាតិហើយជួយ like វីដេអូនេះផងដែរណាអូខេអញ្ចឹងជារួមខ្ញុំសូមសង្ខេបមកវិញដំណាក់កាល introduction គឺចំណុចចាប់ផ្ដើមគឺផលិតផលចាប់ផ្ដើមចូលទីផ្សារដែលពេលហ្នឹងគឺផលិតផលអត់ទាន់មានការស្គាល់ពីអតិថិជនទេអញ្ចឹងយើងត្រូវការគាត់សាកល្បងអតិថិជនសាកល្បងទេហើយយើងក៏ធ្វើការអភិវឌ្ឍនិងស្រាវជ្រាវបន្តទៀតហើយនៅពេលដែលផលិតផលត្រូវបានគេស្គាល់អញ្ចឹងដំណើរនៃការលក់ក៏ចាប់ផ្ដើមវត្តមានរបស់គ្រូប្រកួតប្រជែងក៏ចាប់ផ្ដើមមានដែរណាពេលហ្នឹងតិចឬច្រើនចាប់ផ្ដើមមានហើយចូលដល់ maturity គឺកម្រិតនៃការប្រកួតប្រជែងចាប់ផ្ដើមមានខ្លាំងនៅពេលហ្នឹងកំណើននៃការលក់របស់យើងក៏វារៀងថយចុះដោយសារតែមានការប្រកួតប្រជែងរវាងគូប្រកួតប្រជែងនិងយើងបានកើតឡើងខ្លាំងណាបន្តមកទៀតនៅពេលដែលចូលដល់ដំណាក់កាលទី4នេះគឺធ្លាក់ចុះគឺមានន័យអតិថិជនគាត់មានបំណងប្រែប្រួលចំណាប់អារម្មណ៍គាត់លេងចង់ប្រើប្រាស់ផលិតផលរបស់យើងអញ្ចឹងយើងត្រូវប្រើយុទ្ធសាស្ត្រយ៉ាងណាដើម្បីគាត់នៅតែបន្តប្រើផលិតផលរបស់យើងណាទិញហើយទិញទៀតអូខេអញ្ចឹងបើអ្នកនរគ្នាចង់ដឹងយុទ្ធសាស្ត្រទាំងអស់នេះសូមឲ្យ subscribe channel ESP Education និង channel ESP Education Training ដើម្បីទទួលបានវីដេអូល្អៗជាបន្តបន្ទាប់ហើយនៅក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនឹងប្រសិនបើខ្ញុំប្រើប្រាស់នៅពាក្យពេចន៍សម្ដីឬកាយវិការកន្លែងណាលើសលួសខុសឆ្គងក៏សូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តក៏ដូចបងប្អូនសិស្សនិស្សិតហើយនេះខ្ញុំនឹងទទួលរាល់ការរីករាយក្នុងនៃស្ថាបនាគ្រប់រូបភាពហើយបើសិនអ្នកនរគ្នាមានបំណងចង់ដឹងពីប្រធានបទផ្សេងៗអាច comment ខាងក្រោមសម្រាប់ឲ្យខ្ញុំយកមករៀបចំដើម្បីឲ្យខ្ញុំនោះចែករំលែកទៅដល់បងប្អូនយុវតីយុវជនរបស់កម្ពុជាយើងណាក្នុងការចូលរួមអភិវឌ្ឍធនធានមនុស្សយើងផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយក្រោមធានបទថ្មី
ហើយចុងក្រោយអរគុណច្រើនណាបាយបាយ